ាជរដ្ឋាភិបាលប្រើវិធីបង្វិលប្រាក់ដែលបងពុនឲ្យបរិវត្តវិញដោយមិនដឹងខ្លួនប្រមត្តរដ្ឋាភិបាលសិកជនសម្ដេចធិបតីហ៊ុនម៉ាណែតបានលាតត្រដាងវិធីសាស្ត្រមួយដែលរាជរដ្ឋាភិបាលកម្ពុជាដែលមនុស្សទូទៅប្រហែលមិនបានដឹងឬមិនបានចាប់អារម្មណ៍គឺវិធីសាស្ត្របង្វិលថវិកាដែលប្រជាពលរដ្ឋត្រូវបង់ពន្ធទៅឲ្យប្រជាពលរដ្ឋវិញតាមរយៈការអនុគ្រោះការបន្ធូរបន្ថយនិងការលើកលែងពន្ធឧបមាថាក្នុងវិស័យអ្វីមួយរដ្ឋត្រូវប្រមូលពន្ធ 100% ពីប្រជាពលរដ្ឋប៉ុន្តែរដ្ឋបែរជាមិនតម្រូវឲ្យបង់ពន្ធទាំង 100% នោះទេដោយអនុគ្រោះឲ្យ 15% សម្ដេចនាយករដ្ឋមន្ត្រីបានហៅការអនុគ្រោះពន្ធ 15% នោះថាប្រៀបដូចជារដ្ឋទុកថាវិការឬឧបធម្មថាវិការត្រឡប់ទៅប្រជាពលរដ្ឋវិញដោយមើលមិនឃើញប្រមុខរាជរដ្ឋាភិបាលកម្ពុជាថ្លែងក្នុងពិធីបិទវេទិកាស្រូវអង្គរកម្ពុជាលើកទី7នៅរសៀលថ្ងៃទី10ខែកញ្ញាឆ្នាំ2024នេះយ៉ាងដូចនេះថារដ្ឋសកចិត្តបានពន្ធតិចមិនយកពន្ធអនុគ្រោះពន្ធបានន័យថាលុយពន្ធនឹងមិនចូលមកទេទុកនៅក្នុងហៅប៉ៅប្រជាពលរដ្ឋក្នុងពេលលំបាកសម្ដេចបន្តថារាជរដ្ឋាភិបាលនៅតែបន្តតអនុគ្រោះពន្ធរបៀបនេះទៀតបើស្ថានភាពសេដ្ឋកិច្ចមិនទាន់អំណោយផលសម្ដេចក៏បានឆ្លើយតបទៅកាន់មជ្ឈដ្ឋានមួយចំនួនផងដែរដែលរិះគន់រាជរដ្ឋាភិបាលថាមិនបានជួយអ្វីពេលប្រជាពលរដ្ឋជួបការលំបាកក្នុងស្ថានភាពសេដ្ឋកិច្ចយ៉ាប់យ៉ឺនដោយសម្ដេចលើកឡើងពីកម្មវិធីអនុគ្រោះពន្ធខាងលើរួមទាំងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់ប្រជាពលរដ្ឋដើម្បីបញ្ជាក់ពីការគិតគូររបស់រាជរដ្ឋាភិបាលលើប្រជាពលរដ្ឋលើពីនេះសម្ដេចបានរំលឹកពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលថាកម្ពុជាមិនមែនជាប្រទេសអ្នកមានពិតមែនតែរាជរដ្ឋាភិបាលមិនអង្គុយឱបដៃមើលប្រជាពលរដ្ឋដែលជួបការលំបាកនោះទេកម្មវិធីឧបត្ថម្ភសាច់ប្រាក់គឺជាកម្មវិធីដែលប្រជាពលរដ្ឋក្រីក្រនិងក្រុមមនុស្សងាយរងគ្រោះទទួលបានថវិកាពីរាជរដ្ឋាភិបាលនិយាយដល់កម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះសម្ដេចធិបតីហ៊ុនម៉ាណែតបានលើកយកកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់ប្រជាពលរដ្ឋកាលពីអំឡុងផ្ទុះជំងឺ COVID-19 មកធ្វើជាឧទាហរណ៍ផ្អែកតាមរបាយការណ៍ដែលអានដោយប្រមុខរាជរដ្ឋាភិបាលក្នុងវេទិកាខាងលើកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់ប្រជាពលរដ្ឋកាលពីអំឡុងផ្ទុះជំងឺ COVID-19 នោះទើបនឹងត្រូវបិទបញ្ចប់នៅខែមេសាឆ្នាំ2024ថ្មីនេះដោយរាជរដ្ឋាភិបាលចំណាយថវិកាដល់ទៅ 1.4 ពាន់លីដុល្លារសម្រាប់ឧបត្ថម្ភដល់ប្រជាពលរដ្ឋប្រមាណ70ម៉ឺនគ្រួសារឬស្មើនឹង 2.8 លានអ្នកនៅមានកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដូចតៃទៀតដែលប្រមុខរាជរដ្ឋាភិបាលលើកមកបង្ហាញដែរនោះដូចជាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់ស្ត្រីមានផ្ទៃពោះនិងកុមារក្រោមអាយុ2ឆ្នាំសម្រាប់សម្ដេចនាយករដ្ឋមន្ត្រីកម្មវិធីឧបត្ថម្ភសាច់ប្រាក់ទាំងនោះគឺគេងាយមើលឃើញនឹងភ្នែកតែកម្មវិធីដែលជួយប្រជាពលរដ្ឋតាមរយៈការអនុគ្រោះពន្ធគឺគេពិបាកមើលឃើញចំពោះកម្មវិធីដែលរដ្ឋបង្កើតឡើងដើម្បីឧបត្ថម្ភជាសាច់ប្រាក់ដល់ប្រជាពលរដ្ឋឬដើម្បីកសាងសមត្ថភាពផ្សេងៗគឺជាកម្មវិធីដែលតែងតែមាននៅតាមបណ្ដាប្រទេសនានាលើពិភពលោកវាមានន័យថារដ្ឋប្រមូលប្រាក់ពីប្រជាពលរដ្ឋក្រោមរូបភាពបង់ពន្ធហើយបន្ទាប់មករដ្ឋចំណាយថវិកាទាំងនោះទៅលើប្រជាពលរដ្ឋឬចូលទៅក្នុងសង្គមវិញ